បាទសួស្តីអ្នកនរគ្នានេះគឺជាការជួសជុលលេខទៅលើទូ Class A កញ្ចក់ទ្វារ3បិឈោអញ្ចឹងបញ្ហាគឺដូចយើងឃើញស្រាប់ហើយគឺធ្លាយទៅយូស្ពាន់នៅផ្នែក Suction Pressure នេះគឺយើងតេស្តដោយទឹកសាប៊ូបាទបន្ទាប់ពីខ្ញុំផ្សាររួចរាល់ហើយខ្ញុំត្រូវធ្វើការចាប់តាមបុកសភាពខ្ពស់ឡងទៀតគឺ350 PSI ដើម្បី check ទៅលើអ្វីដែលយើងបានផ្សារហ្នឹងគឺវាចិត្តល្អដែរអត់អញ្ចឹងរាល់ការជួសជុលរាល់កំហុសជាទូទៅខ្ញុំធានាឲ្យភ្ញៀវ3ខែអញ្ចឹងបើសិនជាមានបញ្ហាគឺខ្ញុំជួសជុលទាំងស្វីសនិងផាតគឺអត់គិតលុយទេអញ្ចឹងអានេះគឺខ្ញុំតែហើយគឺអត់មានការលេចធ្លាយទេនៅចំណុចដែលខ្ញុំបានផ្សារគឺថាចិត្តល្អតែច្រើនដងហើយហើយសភាពក៏ខ្ពស់ដែរបាទបន្តមកទៀតយើងចាប់តាមដំណើរការម៉ាស៊ីនហើយកុំប្រសើរអត់តណ្ដាយទេហើយអង្សានៅក្នុងទូគឺ33អង្សាបាទនេះគឺម៉ាស៊ីនចាប់តាមដែរហើយគឺចុះមកដល់20អង្សាអញ្ចឹងខ្ញុំរុំបង់សោឲ្យបន្ថែមពីក្រៅព្រោះ gain ខ្មៅហ្នឹងរៀង spoil ខ្លាំងអញ្ចឹងនេះគឺអង្សាធ្លាក់មកនៅ16ហើយគឺជោគជ័យហើយអញ្ចឹងយើងរៀបចំអីវ៉ាន់បណ្ដាទៅទេវិញបានហើយ